ជាលីចិនវិរៈសិល្បករអាយ៉ៃប្រមាញ់បញ្ចេញបារ៉ូរ៉េបក្នុងស្នាដៃចុងក្រោយមុនជូនីវ៉តកាលពីពេលថ្មីៗកន្លងទៅនេះមហាជនអ្នកនិយមតាមដានព័ត៌មានច្បាស់ជាបានដឹងមកហើយពីដំណឹងនៃការបញ្ចប់អាជីពសិល្បៈរបស់វិរៈសិល្បករអាយ៉ៃជើងចាស់លោកប្រមាញ់ដែលលោកបានលើកឡើងថាលោកចាស់ហើយដល់ពេលសម្រាកហើយយ៉ាងណាមិញមុននឹងការជូនីវ៉តសិល្បករអាយ៉ៃជើងចាស់លោកប្រមាញ់ក៏នឹងបង្ហាញនៅស្នាដៃចម្រៀងចុងក